សូមគោរពជំរាបសួរទៅកាន់ប្រូទាំងអស់គ្នាវិលត្រឡប់មកកាន់វីដេអូថ្មីទៀតហើយក្នុង Channel Like X នៅក្នុងហ្គេមមួយនេះគឺជាហ្គេមដែល Survival ដែរក៏ប៉ុន្តែគឺហ្គេមដែលបាញ់ខ្មោចស៊ូមប៊ីនឹងប្រូទាំងអស់គ្នាគឺវារឿងប្លែកដែរដោយសារតែកន្លងមកខ្ញុំធ្លាប់តែលេងហ្គេម PUBG Rule of Survival ដូចជាហ្គេម Battle Royale អីចឹងប៉ុន្តែវគ្គនេះបង្អែកគឺយើងនឹងលេងដែលបាញ់ខ្មោចស៊ូមប៊ីផ្ទាល់តែម្ដងហ្នឹងហើយពិតជាខប់មែនទែនបើសិនជាប្រូទាំងអស់គ្នាចង់ដឹងអំពីរបៀបនៃការ download ហ្គេមមួយនឹងកុំភ្លេចជួយ comment នៅខាងក្រោមវីដេអូផងដើម្បីឲ្យខ្ញុំបានដឹងហ្នឹងហើយ comment នៅកាន់តែច្រើនណាជួយចុច like អ្នកមួយមកចុចឲ្យបានច្រើនក៏កាន់តែល្អហ្នឹងហើយអូខេឥឡូវយើងរងចាំតិចសិនទៅប្រូទាំងអស់គ្នាអូខេប្រូទាំងអស់គ្នាឥឡូវវាចេញ clip អញ្ចឹងទៀតឲ្យចាំមើលទៀតអូខេឥឡូវវាសម្លេងទៀតអញ្ចឹងហើយគេលើសម្លេងខ្លាំងដល់សារតែអូខេនេះឲ្យយើងបាញ់តែម្ដងបាទចាំចាក់កាលបាទនេះគេថាសម្លេងលើខ្លាំងមែនទេអូខេសម្រាប់ឲ្យអស់បាទមិនទុកទេថាខ្មោចអីហ្នឹងយើងទុកតែអីបាទនៅតែឯងទេខ្ញុំលេងហ្គេមនៅតែឯងបាទហើយយប់ឯងប្រហែលម៉ោង8:09យប់10យប់បន្តហ្នឹងចង់ផក់មកចាំហើយលឿនប្រូចំចំចំឯក្បាលបាទចង់និយាយថាក៏ភ្លើអាចអស់ទ្រពប៉ុន្តែដាក់បងទ្រពរហូតឆុងមកងាប់លោហើយបាទអូខេអេម៉ូតអីចេះតែមានមកវិញឆុងអានេះធំហើយវ៉ាវឥឡូវយើងចាត់ការបានបាទឥឡូវយើងតោះសាឡបងទាំងអស់គ្នាតែម្ដងតោះចាត់ការហើយបាញ់អត់ងាប់ទេបាទចុះប្រូខាងនោះបាញ់ឲ្យខ្លាំងបាទអត់បាញ់វាបាញ់ខ្ញុំវិញអីមានបាញ់អានេះវាមកវាយមកមួយបាច់ជុំឲ្យពោះវាជួយវ៉ានេះក៏ខ្ទូក៏វាមានកម្លាំងដែរវិញពោះវាឆាវខប់មកអានេះតំណងផឹកស្រាឡើងពោះហោមស្ពីញមកប្រូអស់នេះអូខេឥឡូវយើងចាប់មកវាឥឡូវយើងចូលមីស្ទ័រនវៈទៀតចាំមេកបាយអូខេស្មានចាំយូឆប់ហើយខ្ញុំហ្នឹងអូខេបើសិនជាប្រូអស់នេះជួចចិត្តកុំភ្លេចជួចឡៃម្នាក់មួយផងគឺបើសិនជាខ្ញុំនិយាយខុសក៏សូមអធិស្ឋានផងគឺយកមែនតើនោះព្រោះអស់នេះយកខ្លាំងមែនតើហើយខ្ញុំផ្ដាសស្ដាយខ្លាំងទៀតក៏ដាសស្ដាយធំទៀតព្រោះអស់នេះខំប្រឹងធ្វើការបងផងពេលយប់លេងហ្គេមឲ្យព្រោះអស់នេះបានមើលអញ្ចឹងហើយមើលឲ្យបានចុចឡែកទៅក៏ខ្ញុំអរគុណខ្លាំងមែនតើដែរហ្នឹងហើយជួយខមមិនខាងក្រោមទាំងអស់គ្នាផងដើម្បីជាការលើកទឹកចិត្តខ្ញុំអញ្ចឹងហ្នឹងហើយអត់មានអ្វីទេក្រៅពីពាក្យអរគុណសម្រាប់ខ្ញុំបានហ្នឹងតែខ្ញុំអាចចំណាយពេលវេលាជាច្រើនសម្រាប់ YouTube ដែរហ្នឹងហើយវាមិនច្រើនប្រមាណតែគាត់ថារវល់នឹងការងារយើងអញ្ចឹងអូខេនៅហ្គេមមួយនឹងកំពុងតដើរចូលវិសិនថ្មីអញ្ចឹងយើងតោះរងចាំវាបន្តិចដែរហ្នឹងហើយអញ្ចឹងវារឿងអូកាឡាតិចដែរហ្នឹងអូខេសម្រាប់ដែលអ្នកចង់ឲ្យខ្ញុំប្រម៉ូត Channel ខ្ញុំចង់និយាយថា Channel ខ្ញុំមិនចិត្តកណ្ដាញ់សម្រាប់ខ្មែរយើងពីគ្នាហ្នឹងហើយក៏ប៉ុន្តែ Channel ខ្ញុំអត់សូវមាន view បានទេអញ្ចឹងប្រម៉ូតតអត់មានបានអីណាឡើងទេប្រូអស់ហ្នឹងហើយក៏ប៉ុន្តែឡើង4-20ហ្នឹងក៏តែប៉ុណ្្នឹងបើថាខ្ញុំបើថាគាត់មកហើយយ៉ាងហើយណាក៏យើងបានជួយ share ក៏ដែរវីដេអូគាត់អញ្ចឹងអូខេហ្នឹងហើយខ្ញុំក៏មិនជាកណ្ដាញ់ទេដែរខ្មែរយើងដូចគ្នាទេគាត់ថា YouTube ក៏មិនមែនលុះត្រាតែខ្ញុំបានលុយពី YouTube ចង់និយាយថាទោះបីបានលុយពី YouTube ក៏វាមិនបានច្រើនណាចង់និយាយអញ្ចឹងតើអ្នកហ្នឹងល្បីខ្លាំងអីអញ្ចឹងហ្នឹងហើយខ្ញុំក៏ដកពងកញ្ចក់ដែរដកឃ្លាអាកន្លែងហ្នឹងតិចហ្នឹងចង់និយាយបញ្ជាក់បន្តិចហ្នឹងអូខេឥឡូវគឺថាតាមបច្ចុប្បន្នទេអត់ឃើញតែមុខតែម៉ោងទេបាទលវលសល់ហ្នឹងសាក់លុយអស់លុយមែនទេលុយតែបញ្ចូលហ្នឹងអូខេអូខេឥឡូវដើរហ្នឹងហើយស្ដាប់ខ្ញុំនិយាយកំដរអារម្មណ៍ផងបានថាវាបានប្លែកហ្នឹងអូខេឥឡូវយើងដល់វគ្គថ្មីមីសិនថ្មីនេះមីសិនហ្នឹងយ៉ាងណាយ៉ាងណីឥឡូវយើងទៅមើលទាំងអស់គ្នាបាទអស់នេះអាចបើយក
អានេះយើងអាចយកបើទៅការពីបាននឹងហើយបាញ់វាទៅមិនចាំភ័យទៅអស់ក្របគាត់ថាយើងដាក់បងក្របទៀតហ្នឹងអូខេប្រឡោះហ្នឹងហើយអូនៅវានោះមិនហើយមិនចុះដែរបាញ់ហើយធ្លាក់មកក្រោនឹងហ្មងងាប់ទៅប្រូចំដាក់គ្នាជាមួយទៀតអូខេហើយមកហើយចំកបអូខេអត់តើកាវាមែនវិញឥឡូវយើងអត់ចិត្តកាវាចិត្តងាប់អាចុះកុំអេញុំវល់តែចឹងចុះខ្លាំងហ៎ប្រូព្រោះឯងខ្លាំងចង់និយាយថាការបាញ់របស់វាអត់ដូចផាប់ជីទេប្រូបងប្អូនចង់និយាយថាបើអង្កលវានៅខាងឆ្វេងវិញបើផាប់ជីនៅខាងស្ដាំយើងប្រើចូលដៃខាងស្ដាំប្រើការអញ្ចឹងវារៀងត្រឡប់ខុសគ្នាបន្តិចហ្នឹងអូខេខំខុយវាសំខាន់ទេបាទសំខាន់ស្អីស្អាតគេបាញ់មួយអូស្អីស្អាតទៀតខ្មោចស្អីស្អាតទៀតអ៊ីកូបណ្ដោយចូលមកនោះផ្ទុះមកប្រូបាច់ព្រោះទេបាទងាប់ទាំងអស់ហ្នឹងបាទអានេះគឺថាដែល TPP ប្រូទាំងអស់គ្នាមិនមែន IPP ទេអញ្ចឹងបើសិនជា IPP វាបាត់តែខ្លួនយើងហ្មងបាត់ខ្លួនយើងឃើញតែដៃទេប៉ុន្តែអានេះវា IPP នេះ TPP និយាយខលរហូតប្រូទាំងអស់គ្នាសូមអធិស្ឋានទុកជាមុនផងហ្នឹងហើយអូខេឥឡូវយើងចាំទៀតបងអស់ចាំទៀតហើយអូខេអំសានេះលឿនហ្នឹងមកពីអ៊ីនធឺណិតហ្នឹងឬក៏មកពីស្អីម្ដងខ្ញុំអត់ដឹងដែរស្អីស្អាតទៀតហើយអរគុណសម្រាប់ដែលអ្នកដែលបានខមមិននៅខាងក្រោមខាងវីដេអូមុនហ្នឹងខ្ញុំអរគុណខ្លាំងមែនទែនគឺខ្ញុំមាន like ក៏ច្រើនហើយ view ក៏កាន់កើនឡើងជាមុនដែរខ្ញុំសូមអរគុណមែនទែនហើយខ្ញុំសង្ឃឹមថាខ្ញុំនឹងសន្យាសម្រាប់ដែលវីដេអូថ្មីថ្មីខ្ញុំនឹងរកអ្វីដែលប្លែកជូនទៅកាន់អ្នកទាំងអស់គ្នាតែម្ដងគឺអត់ចង់ឲ្យអ្នកទាំងអស់គ្នាខកអំណរទេបើសិនជាបានចុច Subscribe ខ្ញុំអញ្ចឹងហើយចុចឲ្យ complete ដាក់រូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូខ្ញុំអញ្ចឹងហ្នឹងហើយអូខេខ្ញុំអត់ចង់ឲ្យអបរអស់នេះខកអំណរខ្ញុំទេបើសិនជាមាន game មួយថ្មីថ្មីខ្ញុំនឹងហានជូនភ្លាមអញ្ចឹងខ្ញុំអត់ឲ្យដែលខកអំណរតាន់ទេពួកឯងអ្វីដែលខ្ញុំធ្វើគឺខ្ញុំចង់បានអ្វីដែលល្អអ្វីដែលសម្រាប់ប្រូទាំងអស់នេះដែរហ្នឹងហើយអបរអស់ទាំងអស់គ្នាហ្នឹងអូខេអូខេគឺថាមកតែព្រះអង្គគាត់ដើរគឺថាយូរមែនតែនប្រដោះនេះនិយាយលេងសើចអីបាទចូលមកនេះវិវៈនេះគឺថាខប់ខប់មកវិញអើក៏មកបាទបើថាមកងាប់មកងាប់បាទបាញ់មាននឹងខ្មោចបាទស៊ូមីបាទនេះស៊ូមីហើយប្រហែលជាការប្លែតមកផាប់ជីគឺមានស៊ូមីដូចគ្នាដែរអញ្ចឹងយើងហាត់បាញ់ឲ្យហើយទៅចូលមកខាងនេះទៀតច្រើនម្ល៉េះអត់ស្អីស្អាតទេបាទចូលហើយកុំឡែហើយមកទៅអីហ៎មកទៅអីហ៎ចុះនេះរត់ចុះសាហាវមែនសាហាវមែនមករត់ទៅក្តីសាឡាប់ហ៎ងាប់ទៅអូនចុះមកក្រុងមកពីរនាក់ណែអាណាលហន់មកថាងាប់មុនគេហើយអត់មានឲ្យរស់បានទេបាទប្រូទាំងអស់នេះស្អីចុំទូទងសាក់ណែថ្មលណាចង់ទៅក្បាលថារស់ទេអូនងាប់ director មកតែជាតិនេះប្រហែលយើងអត់រស់ដែរតែវាស្អាតកាត់ចិត្តការបាទចិត្តការតោះយើងប្រើកំភ្លើងទៀតវិញមកហ្នឹងចង់និយាយថាបាច់អត់ចេះអស់គ្រាប់បាទខ្ញុំអត់ដឹងថាអត់ចេះអស់ឬយ៉ាងណាដែរនេះអូខេឈ្នះវគ្គទៀតហើយមានសិនមកយើងហើយចាំមើលដល់វគ្គណាទៀតចាំមើលវាអាកនិចវគ្គតទៅយូរមែនទេពេលខ្លះចេញមនុស្សកម្មទៀតអូខេយូសអបោត
ចំអានេះហោះមកពីលើហ្នឹងវាមានឈុតឆាកចឹងយើងមើលទេអើយដល់កបងប្រុសរបស់នេះទៀតហើយអាសាយចេញនេះទៀតញ៉ាញ់ញ៉ាញ់ទៀតអូខេអាប់ក្រេតទៅអាប់ក្រេតទៅទៀតចាំមើលទៀតហើយខ្ញុំយូរខ្លាំងមែនទែនហ្គេមនេះអូខេខ្ញុំសង្ស័យតែមកពីដេអ៊ីនធឺណិតខ្ញុំហ្នឹងអញ្ចឹងវាអាចមានបញ្ហាអញ្ចឹងអូខេសម្រាប់តែវីដេអូនេះដូចជាมันមានអីច្រើនដោយសារតែខ្ញុំចាំយូរហើយណាមួយខ្ញុំយកមែនទែនខ្ញុំត្រូវការសម្រាប់ហ្នឹងហើយអរគុណខ្លាំងមែនទែនសម្រាប់ការដែលមើលវីដេអូនេះរហូតដល់ចប់សូមអរគុណសម្រាប់ការតាមដានសូមអរគុណសូមគោរពនិងជម្រាបលា